ប្រិមិត្តជាទីមេត្រីប៉េតខ្មែរពូកែមែនយុបមិញនេះអ្នកជំនួយកូវីដសម្រាប់ព្យាបាលនៅកោះពេញជាសះស្បើយ834អ្នកយោងតាមការបង្ហោះរបស់លោកជំទាវប៉ៃច័ន្ទមនីអនុប្រធានព្រឹក្សាអភិបាលសមាគមគ្រូប៉េសមាជិកយុវជនសម្តេចដីចូធីតាបានអោយដឹងកាលពីយប់ថ្ងៃទី28ខែមេសាឆ្នាំ2021 បានប្រាប់ឲ្យដឹងថាថ្ងៃនេះព្រះច័ន្ទរះពេញបងល្អណាស់ហើយក៏ជាថ្ងៃដែលល្អពីព្រោះអ្នកជំងឺដែលកំពុងសម្រាកព្យាបាលនៅមណ្ឌលព្យាបាលកូវីដក៏ពេញចំនួន834អ្នកបានជាអសះស្បើយនិងត្រូវធ្វើចតាល័យសាក់បន្តនៅផ្ទះចំនួន14ថ្ងៃបន្តទៀត សូមថ្លែងអំណរគុណដល់ក្រមគ្រូពេទ្យស្ម័គ្រចិត្តសម្តេចតេជោប្រធានកូវីដ19និងក្រមសេវាជាមុកទាំងអស់ដែលបានយកចិត្តទុកដាក់ថែទាំព្យាបាលអ្នកជំងឺទាំងអស់ដោយយកចិត្តទុកដាក់ព្រមទាំងក្រមកងកម្លាំងដែលបានខិតខំប្រឹងការពីរៀបចំនិងសរុបសនដាប់ធ្នាប់នៅមណ្ឌលព្យាបាលកោះពេជ្រនេះ សូមអបអរដល់បងប្អូនដែលបានជាសះស្បើយនិងសូមជូនពរដល់បងប្អូនដែលនៅបន្តការព្យាបាលនេះឆាប់ជានិងអាចត្រឡប់ទៅផ្ទះវិញក្នុងពេលឆាប់ឆាប់នេះព្រោះតែខ្ញុំសូមផ្ដាំផ្ញើដល់បងប្អូនដែលបានជាសះស្បើយហើយត្រឡប់ទៅផ្ទះវិញនោះសូមមេត្តាបន្តធ្វើចតារិកស័កនៅផ្ទះបន្តនិងបន្តអនុវត្តនៅដំមូលមានរបស់គ្រូពេទ្យនិងត្រូវត្រឡប់មកយកសំណាក់វិញនៅថ្ងៃទី13 ជាក្រមគ្រូពេទ្យខ្មែរយើងពិតជាមិនធម្មតានោះទេកាលពីយប់មិញនេះព្យាបាលអ្នក Covid-19 បានជាសះស្បើយរហូតដល់834អ្នកឯណោះពួកគាត់ពិតជារំភើបរីករាយខ្លាំងមែនទែនពេលដែលដឹងថាខ្លួនបានជាពី Covid-19 ពួកគាត់នៅត្រូវបន្តធ្វើចតាលិស័កនៅផ្ទះរយៈពេល14ថ្ងៃបន្តទៀតដើម្បីតាមដានថាបានជាដាច់ដែរឬទេហើយក៏ត្រូវយកសំណាក់ មកដល់ទៀតនៅថ្ងៃទី13សូមកំភ lecht ណាបងប្អូនចា៎ហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា